ចៅសូមបួងសួងឲ្យពេលចៅឡើងទៅពេញត្រូវបានទូរស័ព្ទមួយឲ្យចៅក៏ឲ្យទូរស័ព្ទនោះទៅម្ចាស់គេវិញទៅម្ចាស់ទូរស័ព្ទនោះឃើញដូច្នោះក៏ឲ្យសកលមកចៅ$100ចៅឃើញលុយនឹងច្រើនពេកចៅឲ្យហ៊ានទទួលគាត់ឃើញបែបហ្នឹងគាត់ក៏ឲ្យស្លឹកឆ្នោតសងសំណាងមកខ្ញុំពេលយប់ឡើងខ្ញុំក៏បានយកស្លឹកឆ្នោតសងសំណាងនោះមកផ្ទៀងមើលហើយក៏ត្រូវបានលុយរហូតដល់$10,000ចៅគាត់ថាលុយហ្នឹងមិនលុយរបស់ចៅទេហើយចៅក៏បានឲ្យលុយពាក់កណ្ដាលហ្នឹងទៅឲ្យអ្នកដែលឲ្យមកចៅគេម្នាក់នោះឃើញខ្ញុំស្មោះត្រង់ក៏បានណែនាំខ្ញុំហ្នឹងទៅឲ្យកូនស្រីរបស់អ៊ីលុនម៉ាស់ដែលជាមហាសេដ្ឋីពិភពលោកខ្ញុំក៏បានបដិសេធនាងយ៉ាងពេញទំហឹងនាងបានឃើញនៅឆ្នោះដែលខ្ញុំហ្នឹងជាមនុស្សទី1ដែលបានបដិសេធនាងក៏បានតាមញ៉ាយខ្ញុំរហូតហើយយូរទៅខ្ញុំក៏ចិត្តទន់ហើយរស់នៅជាមួយគ្នាយ៉ាងមានសុភមង្គលចៅសូមបួងសួងឲ្យពេលចៅឡើងទៅពេញត្រូវបានទូរស័ព្ទមួយឲ្យចៅក៏ឲ្យទូរស័ព្ទនោះទៅម្ចាស់គេវិញទៅម្ចាស់ទូរស័ព្ទនោះឃើញដូច្នោះក៏ឲ្យសកលមកចៅ$100ចៅឃើញលុយនឹងច្រើនពេកចៅឲ្យហ៊ានទទួលគាត់ឃើញបែបហ្នឹងគាត់ក៏ឲ្យស្លឹកឆ្នោតសងសំណាងមកខ្ញុំពេលយប់ឡើងខ្ញុំក៏បានយកស្លឹកឆ្នោតសងសំណាងនោះមកផ្ទៀងមើលហើយក៏ត្រូវបានលុយរហូតដល់$10,000ចៅគាត់ថាលុយហ្នឹងមិនលុយរបស់ចៅទេហើយចៅក៏បានឲ្យលុយពាក់កណ្ដាលហ្នឹងទៅឲ្យអ្នកដែលឲ្យ